នៅក្រុមហ៊ុនទេសចរ World Pop យើងបានសិក្សានិងរៀបចំកញ្ចប់ដំណើរកម្សាន្តដោយផ្អែកលើចំណង់ចំណូលចិត្តនិងតម្រូវការរបស់ភ្ញៀវទេសចរខ្មែរយើងគោលដៅរបស់យើងគឺបង្កើតនូវកញ្ចប់ដំណើរកម្សាន្តមួយដែលផ្ដល់ជូននូវសេវាកម្មល្អបទពិសោធន៍ដ៏វិសេសវិសាលអនុស្សាវរីយ៍មិនអាចបំភ្លេចបានសម្រាប់ភ្ញៀវទេសចរទាំងអស់គ្នា។ ចូលរួមជាមួយក្រុមហ៊ុនទេសចរ World Pop បងប្អូននឹងទទួលបានបទពិសោធន៍ថ្មីដ៏អស្ចារ្យក្នុងប្រទេសទួរគីទៅទស្សនាទីក្រុងក្រោមដីដែលមានអាយុកាលរាប់ពាន់ឆ្នាំថតរូបស្អាតៗជាមួយបាឡុងចម្រុះពណ៌ជិះកប៉ាល់គយគន់ទេសភាពទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបក្នុងពេលតែមួយបន្ថែមពីនេះលោកអ្នកនឹងទទួលបានបទពិសោធន៍ជាមួយសាច់អាំងទួរគីដែលជាម្ហូបប្រចាំតំបន់និងពេញនិយមទស្សនាការសម្ដែងរបាំទួរគីបែបរោងភ្នំ និងទេសភាពជ្រលងភ្នំដ៏អស្ចារ្យជាច្រើនកន្លែងស្នាក់នៅសណ្ឋាគារលំដាប់ផ្កាយ5ដែលប្រកបដោយផាសុកភាពនិងប្រណិតភាព។ ដោយសារតែមានការយល់ដឹងអំពីអត្ថប្រយោជន៍និង trend នៃការធ្វើដំណើររបស់ប្រជាជនខ្មែរយើងមានការផ្លាស់ប្ដូរតាមបទពិសោធន៍ក្នុងវិស័យទេសចរជាង20ឆ្នាំខ្ញុំសូមលើកទឹកចិត្តអតិថិជនទាំងអស់របស់ក្រុមហ៊ុនទេសចរ World Pop មកទទួលយកនៅបទពិសោធន៍នៃដំណើរកម្សាន្តទៅប្រទេសទួរគីឲ្យបានគ្រប់គ្រប់គ្នាលោកអ្នកអាចកក់ដំណើរកម្សាន្តទៅប្រទេសទួរគីជាមួយក្រុមហ៊ុនទេសចរ World Pop ចាប់ពីថ្ងៃនេះតទៅ។